លោក ខូយ រីដា អនុប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់បានដឹកនាំកិច្ចប្រជុំជាមួយនឹងសមាជិកគណៈកម្មាធិការនិងមន្ត្រីប្រតិបត្តិសាខាស្តីពីការបង្កើតប្រធាននិងអនុប្រធានគណៈកម្មការរៀបចំខួបលើកទី157នៃទិវាពិភពលោកកាកបាទក្រហមអត្តច័ន្ទក្រហម8ឧសភានាព្រឹកថ្ងៃទី3ខែមីនាឆ្នាំ2020នៅសាខាកាកបាទក្រហមកម្ពុជាខេត្តលោក ខូយ រីដា បានថ្លែងថាគណៈកម្មាធិការសាខាកាកបាទក្រហមកម្ពុជាខេត្តពោធិ៍សាត់សម្រេចបង្កើតប្រធានគណៈកម្មការរៀបចំប្រារព្ធខួបលើកទី157នៃទិវាពិភពលោកកាកបាទក្រហមអត្តច័ន្ទក្រហម8ឧសភាដោយបានកំណត់យកថ្ងៃទី30ខែមេសាឆ្នាំ2020សម្រាប់រៀបចំពិធីដោយមានអ្នកចូលរួម 2200 នាក់នៅស្នាក់ការកាកបាទក្រហមកម្ពុជាខេត្តស្ថិតនៅភូមិចំការជ័យខាងជើងសង្កាត់ផ្ទះព្រៃក្រុងពោធិ៍សាត់ដើម្បីឲ្យការរៀបចំនេះទទួលបានជោគជ័យមានភាពរលូននិងដំណាលភាពនោះគណៈកម្មការសាខាកាកបាទក្រហមកម្ពុជាខេត្តសម្រេចបង្កើតគណៈកម្មការចំនួន56រូបដែលមានឯកឧត្តមអធិនិនជាប្រធាននិងអនុគណៈកម្មការចំនួន5ទៀតរួមមានអនុគណៈកម្មការខ្លឹមសារអនុគណៈកម្មការតុបតែងអនុគណៈកម្មការបដិសន្ធារកិច្ចពិធីការអនុគណៈកម្មការមូលនិធិភស្តុភារនិងអនុគណៈកម្មការសន្តិសុខសណ្ដាប់ធ្នាប់និងសុខភាពអនាម័យលោកបានសំណូមពរដល់គណៈកម្មការនីមួយៗមានតួនាទីភារកិច្ចដឹកនាំអនុវត្តតាមកិច្ចចង្អុលការដូចជាការរៀបចំតុបតែងនិងមានសម្លៀកបំពាក់ឯកសណ្ឋានទៅតាមការណែនាំរបស់គណៈកម្មាធិការបានកំណត់លោកបានលើកឡើងទៀតថាក្នុងនាមប្រធានអចិន្ត្រៃយ៍គណៈកម្មាធិការសូមរដ្ឋបាលខេត្តស្រុកក្រុងនិងមន្ទីរអង្គភាពជុំវិញខេត្តចូលរួមសហការអនុវត្តទៅតាមតួនាទីភារកិច្ចសម្ដៅធ្វើយ៉ាងណាឲ្យពិធីបុណ្យខួបលើកទី157ឆ្នាំនេះកាន់តែមានភាពទាក់ទាញព្រោះថាខេត្តពោធិ៍សាត់ជាខេត្តមួយត្រូវបានកាកបាទក្រហមកម្ពុជាតែងតែកោតសរសើរដោយសារមន្ត្រីអ្នកមុខអ្នកការគ្រប់មន្ទីរអង្គភាពនិងប្រជាពលរដ្ឋបានយល់ច្បាស់អំពីសកម្មភាពមនុស្សធម៌និងបានចូលរួមធនធានផ្ទាល់ខ្លួនគ្រប់រដូវកាលជាពិសេសនៅក្នុងរាត្រីសមោសរដែលកន្លងមកអាចគៀងគរនិងទទួលថវិកាជាច្រើនសម្រាប់យកទៅបម្រើការងារមនុស្សធម៌នៅក្នុងខេត្តហើយសង្ឃឹមថារាត្រីសមោសរឆ្នាំនេះនិងរក្សាខ្សែក្រវ៉ាត់នេះកុំឲ្យបាត់បង់ព្រោះថាខេត្តពោធិ៍សាត់មានសក្តានុពលនិងសមិទ្ធផលសំខាន់ៗជាច្រើនដែលទទួលបានពីប្រមុខរាជរដ្ឋាភិបាលកម្ពុជា